ធ្លាប់តែជាអតីតសមរភូមិប្រយុទ្ធគ្នារវាងកងទ័ពរដ្ឋាភិបាលជាមួយនឹងកងទ័ពព្រៃរបស់ពួកខ្មែរក្រហមបច្ចុប្បន្នច្រកអានសេះកំពុងតែកែប្រែខ្លួនជាបន្តបន្ទាប់ទៅជាកន្លែងកំសាន្តនិងដោះដូរពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងប្រទេសថៃច្រកអានសេះគឺជាច្រកព្រំដែនមួយដែលមានទីតាំងស្ថិតនៅក្នុងឃុំជောင်းខ្សានស្រុកជောင်းខ្សាននៃខេត្តព្រះវិហារតំបន់នេះគឺបាននឹងកំពុងធ្វើការអភិវឌ្ឍជាបណ្ដាបណ្ដាដោយក្រុមហ៊ុនត្រីភិបក្រុមក្រុមហ៊ុនត្រីភិបក្រុមបានជ្រើសរើសយកតំបន់នេះព្រោះក្រុមហ៊ុនត្រីភិបក្រុមយើងបានមើលឃើញនៅសក្តានុពលនៃតំបន់នេះបាននៅក្នុងព្រោះរាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជានិងប្រជាណាចក្រថៃឡង់បានព្រមព្រៀងគ្នាជាទ្វេភាគីនៃការបើកច្រកនេះជាច្រកអន្តរជាតិនៅក្នុងពេលឆាប់ៗនេះហើយទី2ទៀតគឺក្រុមហ៊ុនត្រីភិបមានគោលបំណងមួយយ៉ាងធំគឺក្នុងការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនៅក្នុងការលើកស្ទួយនិងអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងតំបន់ជាយដែនដាច់ស្រយាលនេះក៏ដូចជាការចូលរួមចំណែកលើកស្ទួយសេដ្ឋកិច្ចនៅក្នុងប្រជាណាចក្រកម្ពុជាទាំងមូលផងដែរតាមរយៈនៃការធ្វើពាណិជ្ជកម្មរួមគ្នារវាងប្រទេសទាំងពីរក៏ដូចជាអាស៊ានផងដែរបច្ចុប្បន្នក្រុមហ៊ុនកំពុងតែធ្វើការវិនិយោគទៅលើផ្ទៃដីចំនួន400ហិកតាដែលនៅក្នុងនេះមានការសាងសង់ផ្លូវផ្សារទំនើបសណ្ឋាគារកាស៊ីណូបឹងកាឡូនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតសម្រាប់បម្រើទៅដល់អ្នកដែលរស់នៅក្នុងតំបន់នេះអ្នកជំនួញនិងអ្នកទេសចរដែលទៅកំសាន្តនៅតំបន់នេះផងដែរបច្ចុប្បន្នគឺក្រុមហ៊ុនបានផ្ដោតអារម្មណ៍ទៅលើការវិនិយោគទៅលើផ្ទៃដីចំនួន400ហិកតាដែលថាផ្ទៃដីទាំងនោះគឺយើងបានចែកចេញជា2ទីតាំងគឺទីតាំងទី1គឺនៅតំបន់ច្រកទ្វារនៃអានសេះតែម្ដងដែលថាស្ថិតនៅលើតំបន់ពងរៀបភ្នំដែលជាប់នឹងខេត្តរបស់ប្រជាណាថៃឡង់គឺខេត្តឧបុនធានីបាទគឺយើងធ្វើការវិនិយោគទៅលើផ្ទៃដីតែចំនួន52ហិកតាប៉ុណ្ណោះហើយនៅលើផ្ទៃដី52ហិកតានេះគឺយើងបានគ្រោងនឹងចំណាយថវិកាប្រមាណ50លានដុល្លារបាទដែលយើងនឹងបានកំពុងសាងសង់នៅកាស៊ីណូនិងសណ្ឋាគារហើយបានធ្វើការចាក់បេតុងនៅផ្លូវផ្លោះដើម្បីចូលទៅច្រកនៃប្រទេសថៃហើយយើងកំពុងតែធ្វើការឈូសឆាយដើម្បីធ្វើការកសាងនៅផ្សារដោះដូរទំនិញផ្សារទំនើបបាទហើយយើងនឹងធ្វើការសាងសង់នៅបឹងកាឡូដែលជាលក្ខណៈម៉ូតែលដើម្បីទទួលភ្ញៀវទេសចរនៅក្នុងតំបន់នេះនៅមានផ្ទៃដីចំនួន350ហិកតាទៀតនៅខាងក្រោមភ្នំនោះគឺក្រុមហ៊ុនបានគ្រោងនឹងដាក់តំបន់នេះគឺជាទៅជាតំបន់សេដ្ឋកិច្ចពិសេសបើនៅពេលដែលយើងកសាងតំបន់សេដ្ឋកិច្ចពិសេសនៅពេលនោះគឺយើងអាចរកដៃគូវិនិយោគមកដើម្បីធ្វើការកសាងនៅរោងចក្រឬក៏សិប្បកម្មផ្សេងៗទៀតដែលដើម្បីបំពេញតម្រូវការទីផ្សាររបស់ពិភពលោកផងដែរដោយតំបន់អានសេះនេះជាតំបន់ភ្នំដាច់ស្រយាលនិងជាអតីតសមរភូមិសង្គ្រាមដែលបានបន្សល់ទុកនៅគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះជាច្រើនគ្រាប់ទៀតនោះដែលទាំងនេះហើយគឺជាឧបសគ្គមួយក្នុងការរៀងស្ទះដល់ការអភិវឌ្ឍផងដែរក្រុមហ៊ុនដែលថាកំពុងធ្វើការវិនិយោគដើម្បីកែប្រែតំបន់ដែលថាប្រទៀងប្រទុងឬតំបន់ដែលធ្លាប់មានសង្គ្រាមនេះឲ្យទៅជាតំបន់មួយធ្វើពាណិជ្ជកម្មវិញគឺវាមិនងាយស្រួលទេបាទគឺយើងមានខ្វះខាតច្រើនណាស់បាទទី1យើងត្រូវការធ្វើការសម្អាតចំការមីនដែលថាជាទីតាំងចំការមីនតែម្ដងបាទបញ្ហាលំបាកទី2ទៀតគឺវាយើងខ្វះខាតនៅកម្លាំងពលកម្មដែលថាទៅបម្រើការងារនៅទីនោះសប្តាហ៍នេះគឺណាយើងបានពឹងពាក់យ៉ាងខ្លាំងទៅលើកម្លាំងអគ្គវិជាការខាងវិស្វកម្មបាទដើម្បីជួយទៅលើគម្រោងអភិវឌ្ឍន៍របស់យើងនៅទីនោះហើយបញ្ហាទី3ទៀតគឺការដឹកបញ្ជូនសម្ភារៈបាទតែថា
ពីភ្នំពេញឬក៏ពីតំបន់ផ្សេងផ្សេងទៅកាន់តំបន់នោះគឺវាបានមានការចំណាយច្រើនបាទចំណាយលឹះ2ទៅ3ដងនៃតំបន់ផ្សេងផ្សេងទៀតទី4ទៀតគឺនៅតំបន់នោះគឺយើងមានការខ្វះខាតទឹកខ្លាំងបាទហើយទី5ទៀតគឺយើងខ្វះខាតទៅលើអ្នកដែលមានជំនាញច្បាស់លាស់ក្នុងការកសាងនៅលក្ខណៈជាសន្តាគារឬក៏សំណង់អ្វីផ្សេងផ្សេងនៅតាមស្ថានជាលក្ខណៈភ្នំផងដែរបាទហើយគម្រោងដែលយើងបានសាងសង់រហូតដល់សប្តាហ៍ថ្ងៃនេះគឺទើបតែបានរយៈពេលតែ1ឆ្នាំគត់តាំងពីយើងចាប់ផ្ដើមពីនៅជាតំបន់ព្រៃសុខសាទបាទហើយនឹងធ្វើកាប់ហើយដែលសម្បូរទៅដោយមីននោះបាទហើយសប្តាហ៍ថ្ងៃនេះគឺយើងនឹងគ្រោងនឹងបញ្ចប់នៅអាគារសន្តាគារនិងកាស៊ីណូដែលបើកបានតែឃើញមួយដ៏ធំនេះគឺយើងគ្រោងនឹងបញ្ចប់នៅក្នុងខែ4ឬខែ5ក្នុងពេលខាងមុខនេះបើសិនជាការអនុវត្តគម្រោងនេះប្រព្រឹត្តទៅបានដោយរលូនបាទបន្ទាប់ពីតំបន់នេះបានធ្វើការអភិវឌ្ឍរួចវានឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់វិស័យពាណិជ្ជកម្មទេសចរនិងជាក្រវ៉ាត់ព្រំដែនដ៏សំខាន់ក្នុងការជួយការពារដែនអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាផងដែរការវិនិយោគតំបន់នេះនឹងអាចផ្ដល់ប្រយោជន៍ផលប្រយោជន៍មកវិញយ៉ាងខ្លាំងសម្រាប់ព្រះរាជាណាចក្រកម្ពុជាយើងគឺជាពិសេសគឺពាណិជ្ជកម្មឆ្លងដែនបាទប្រទេសនិងប្រទេសហើយក៏យើងអាចបំរើនៅសេវាកម្មលើវិស័យទេសចរផងដែរព្រោះអីនៅច្រកអាសេះទីគឺគៀកទៅនឹងតំបន់ប្រវត្តិសាស្ត្រខ្មែររបស់ព្រះរាជាណាចក្រកម្ពុជាយើងយ៉ាងច្រើនដូចជាតំបន់ប្រាសាទព្រះវិហារបាទតំបន់ប្រាសាទកោះកេរបាទប្រាសាទព្រះប្រាសាទអង្គរវត្តផងដែរបាទក្រៅពីការធ្វើសេដ្ឋកិច្ចនិងការផ្ដល់ជាលក្ខណៈទេសចរបាទដើម្បីជាលក្ខណៈសេដ្ឋកិច្ចនោះគឺក្រុមហ៊ុនបានចូលរួមចំណែកនៅក្នុងការបកការពារបូរណភាពទឹកដីនិងការពារជាតិព្រោះវាជាតំបន់មួយដែលប្រទីងប្រទុងគ្នាបាទជាមួយនឹងប្រទេសថៃឡង់ហើយចឹងហើយគឺក្រុមហ៊ុនធ្វើការអភិវឌ្ឍតំបន់នេះទី1គឺយើងអាចជាផលពីការឈ្លានពានបាទចូលយកដីបាទពីអ្នកប្រទេសជិតខាងបាទទី2ទៀតគឺយើងកែប្រែតំបន់នេះឲ្យទៅជាតំបន់មួយដែលថាធ្លាប់មានការប្រទីងប្រទុងឬសង្គ្រាមនោះទៅជាតំបន់សុខសន្តិភាពវិញទៅថ្ងៃបាទនេះពេលបច្ចុប្បន្នក៏ដូចជាថាថ្ងៃអនាគតដែរពួកអីកាលណាប្រទេសនិងប្រទេសដែលបានកំណត់ជាតំបន់មួយជាតំបន់អន្តរជាតិហើយគឺគេមិនអាចទៅធ្វើអ្វីឲ្យជាលក្ខណៈបកអត់មានសង្គ្រាមឬក៏បាញ់បោះគ្នានៅក្នុងតំបន់នោះទេបាទអុកញ៉ាអុកកំសានអគ្គនាយករងនៃក្រុមហ៊ុនត្រីភិបក្រុមទទួលបន្ទុកនាយកគ្រប់គ្រងមណ្ឌលខេត្តព្រះវិហារបានសម្ដែងនៅក្តីសង្ឃឹមយ៉ាងមុតមមថាការអភិវឌ្ឍរបស់ក្រុមហ៊ុនពិតជានឹងជួយជំរុញដល់វិស័យទេសចរពាណិជ្ជកម្មការពារទឹកដីនិងជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នេះពិតជាមានជីវភាពធូរធារឡើងជាលំដាប់